តោះជំរាបសួរបងបងទាំងអស់គ្នាឥឡូវនាំអារម្មណ៍បងបងមកមើលផ្ការបស់បងមុននឹងកាត់មុននឹងកាត់បងបងថតរូបវីដេអូចែកជូនបងបងទស្សនាមើលកំសាន្តលេងស្អាតស្អាតខ្លាំងមែនទែនបងបងនេះប៉ុន្តែទោះស្អាតយ៉ាងណាក៏ត្រូវតែកាត់ដែរបងបងដើម្បីឲ្យបានមេឃច្រើនបងបងដូចដើមនេះអញ្ចឹងបងដបងបងតរួចលាស់មួយមេឃបងកាត់លាស់មួយមេឃទៀតបើលាស់មួយមេឃកាត់ទៀតបង កាត់ឲ្យតលតបែកមេឃច្រើនសិនហ្នឹងបងបែកមេឃច្រើនมันស្អាតដូចដើមនេះបងឃើញស្នាមលើកមុនមានតែមួយមេឃទេដល់បងកាត់បែកពីរមេឃដល់យើងកាត់ទៀតបែកកាន់តែច្រើនទៀតបងបងកុំបារម្ភពេលកាត់អឺបើកាត់ទៅផ្កានឹងកាន់តែស្អាតហ្នឹងបងកាត់តាមដែលបងបងស្រឡាញ់បើបងស្រឡាញ់រៀងខ្ពស់បងបងកាត់រៀងខ្ពស់បើសិនជាបងស្រឡាញ់ទៀបបងបងកាត់រៀងទៀបទៀបបងបងប៉ុន្តែកុំភ្លេចកុំកាត់ក្រោមឯនេះណាបង ដោយសារស្នាមតនៅខាងលើដូចបងបងឃើញអញ្ចឹងបើសិនជាបងបងកាត់ឯនេះពណ៌ហ្នឹងនឹងអស់ហើយបងបងនឹងមានប្រភេទប្រភេទផ្កាមួយស្រទាប់ដូចនៅខាងនេះបងនេះស្មៅច្រើនខ្លាំងមែនទែននេះដូចពួកប្រភេទនេះនេះជាផ្កាធម្មជាតិបងបងនេះជ្រុះអស់ខ្លះហើយប្រភេទនេះគឺជាផ្កាធម្មជាតិរបស់ផ្កាជ័យមង្គលតែម្ដងប៉ុន្តែអានេះពួកប្រភេទតបងបងពួកប្រភេទនេះគឺប្រភេទផ្កាតបងមកមើល ពណ៌ស្វាយរាងសស្អាតស្អាតខ្លាំងមែនទែននេះគឺក្រហមក្រហមដិតម៉ូតនេះក្រហមស្រស់ក្រហមដិតម៉ូតពួកប្រភេទនេះបងបងគាត់ស្រឡាញ់ច្រើនពួកប្រភេទបែបនេះនេះប្រភេទនេះរាងលាយនេះជ្រុះផ្កាចង់អស់ហើយបងបងឥឡូវចាប់ដើមចេញមកទៀតហើយផ្កាជ្រុះរួចរីកថ្មីជ្រុះរួចរីកថ្មីផ្កាច្រើនច្រើនបងបងអានេះពូជផ្កានៅកន្លែងបងពួកប្រភេទហ្នឹងបងមានប្លែកប្លែកពីគ្នាជិត100ម៉ូតបងបង ស្អាតស្អាតខ្លាំងមែនទែនបងបងឃើញនៅក្នុងវីដេអូហ្នឹងអញ្ចឹងនេះងាកមិញបងអូនកាត់ដល់ល្ងាចហើយប៉ុន្តែកាត់អត់ហើយទេថ្ងៃនេះកាត់មកហើយទៀតកាត់ប្រភេទនេះកាត់ឲ្យអស់ដូចនៅខាងនោះបងបងកាត់ឲ្យអស់តែម្ដងដូចបងបងឃើញអញ្ចឹងដល់ពេលយើងកាត់ទៅនេះនឹងបែកមេឃបែបនេះបងបងតាអរគុណបងបងសម្រាប់ការទស្សនាបងបងសុខសប្បាយទាំងអស់គ្នាបងបង។